មិនក៏សុកសុកគេមកបង្ហាញខ្លួនម្ដងទៀតគេមានគោលម្ដងអីទៅគេតដាមគ្រប់យ៉ាងពីខ្ញុំមិនតង់គ្រប់គ្រាន់ទៀតមែននេះចិត្តចិត្តហាត់ប្រាណយ៉ាងហ្នឹងចាំខ្ញុំរៀនប៉ុន្តែហាត់ប្រាណលើប្រាណដកអាវចង់ធ្វើណាក្រៅពីលៀបប្រេងរត់ហើយយើងចង់ធ្វើអីទៀតក៏បានដែរជីនធ្វើបានគ្រប់យ៉ាងសម្រាប់តែបងវិសម្នាក់គាត់ហើយថ្ងៃនេះសុំបដូរកន្លែងហាត់ប្រាណឯងមកហាត់នៅលើក្រែម្ដងសម្បត្តិត្រឹមសោះច្បងសាច់ដតេសុទ្ធមិនមែនប្តីឯងយល់ថ្ងៃនេះមិនមែនតែថ្ងៃស្អែកហ្នឹងមែនក៏ថាបានទោះខ្ញុំត្រូវខកចិត្តប្រហែលដងក៏មិនចេះតែបើសិនជាត្រូវគេបោកមែនណាខ្ញុំស្ម័គ្រចិត្តឲ្យគេបោកតែមិនមែនជាលោកឯងឯងខកចិត្តឲ្យឆ្ងាយពីគ្នារបស់យើងយើងនឹងព្រមបើជីនគេជាអ្នកនិយាយថាគេដើរចេញពីជីវិតយើងដល់ខ្លួនឯងបងស្រឡាញ់ជីនជីនណាក៏ស្រឡាញ់បងវិសដូចគ្នាដែរយើងអត់ខ្វល់ទេថាឯងស្រឡាញ់ណាឯងត្រូវតែជារបស់យើងយើងមកឲ្យឯងចាក់ជីនពីយើងឯងនេះគឺរូបសង្សារខ្ញុំជាមួយខ្ញុំគេជាសង្សារបងវិសចុះខ្ញុំជាសង្សារអ្នកណាបុក4មានតែនៅលើ app Sastra Film តែមួយគត់